ចាសអ្នកជនយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានកំសាន្តជាតិជាបន្តពាក់ព័ន្ធទៅនឹងការពិភាក្សាថ្មីៗកន្លងទៅនេះផលិតកម្មរៀមគឺបានសម្ពោធចានៅផលិតកម្មរបស់ខ្លួនហើយក៏មានអ្នកការប្រកាសនៅក្នុងការនាំចូលនៅតារាចម្រៀងល្បីៗរួមជាមួយនឹងកញ្ញាមានសុខសុភាដែលបាននឹងជួបកោនៅក្នុងផលិតកម្មនេះផងដែរម្ចាស់ផលិតកម្មក៏បានលើកឡើងថាផលិតកម្មរៀមនឹងនាំឈ្មោះក៏ដូចជាកិត្តិនាមរបស់ប្រទេសកម្ពុជាឲ្
ដែលបានបង្ហាញពីការតស៊ូរបស់សិល្បករនិងអ្នកនាំពាក្យក្នុងការផ្សព្វផ្សាយការនិពន្ធបទចម្រៀងចង់នឹងថាតាព្រឹត្តិការណ៍រៀមនឹងមាននៅអ្វីប្លែកសម្រាប់ចាក់ខូវិស័យរបស់ក៏ដូចជាចំណៃអារម្មណ៍របស់ប្រិមត្តទស្សនិកជនតាមដានទស្សនៈដោយតទៅ ផលិតកម្មរៀមគឺជាផលិតកម្មថ្មីមួយដែលទើបនឹងបង្កើតឡើងនាដើមឆ្នាំ2026នេះហើយក៏ទើបនឹងមានឈ្មោះបោះសម្លេងនៅក្នុងពិភពសិល្បៈក្នុងប្រទេសកម្ពុជានៅក្នុងពិធីសម្ពោធជាផ្លូវការរបស់ផលិតកម្មរៀមនារីត្រីថ្ងៃទី15កុម្ភៈឆ្នាំ2026មានការចូលរួមពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រសួងព័ត៌មានព្រមទាំងមានការចូលរួមយ៉ាងច្រើនកកកពីសំណាក់តារាចម្រៀងល្បីៗជាច្រើនអ្នកនៅក្នុងប្រទេសកម្ពុជាផងដែរ ថ្មីៗនេះវ័យក្មេងខ្ចីក៏ពិតមែននៅក្នុងវិស័យមួយនេះប៉ុន្តែផលិតកម្មរៀមបានបង្ហាញមហាជនឃើញថាផលិតកម្មរៀមគឺជាផលិតកម្មក្នុងស្រុកមួយដែលមានផ្នត់គំនិតចាស់ទុំមានយុទ្ធសាស្ត្របែបអភិរក្សនិងអភិវឌ្ឍនៅមរតកវប្បធម៌របស់ខ្មែររហូតទទួលបានការវិដំឡៃពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងក្រសួងព័ត៌មានក្នុងថ្ងៃសម្ពោធ ថ្លែងនៅក្នុងពិធីសម្ពោធផលិតកម្មរៀមអ្នកស្រីនួនសុនារីអគ្គនាយិកាផលិតកម្មរៀមបានថ្លែងថាផលិតកម្មរៀមគឺបង្កើតឡើងខុសពីគេយើងមានចក្ខុវិស័យវែងឆ្ងាយនិងមានមហិច្ឆតាធំក្នុងនោះយើងចង់នាំយកកេរ្តិ៍ឈ្មោះប្រទេសកម្ពុជាឲ្យពិភពលោកបានស្គាល់ដើម្បីអាចសម្រេចចក្ខុវិស័យនេះបានយើងមានបេសកកម្មច្រើនណាស់ដែលត្រូវធ្វើក្នុងនោះយើងមាននៅផលិតភាព យន្តខ្នាតធំមួយដែលមានចំណងជើងថាកម្មដែលយើងព្យាយាមសម្រិតសម្រាងគុណភាពខ្លាំងមែនទែនព្រោះយើងមានគម្រោងនាំយកភាពយន្តខ្មែរមួយនេះចូលទៅកាន់ Netflix ដើម្បីអាចឲ្យពិភពលោកបានស្គាល់និងបានដឹងខ្មែរពិតជាអាចធ្វើបាន អ្នកស្រីនួនសុនារីបានថ្លែងឲ្យដឹងទៀតថាផលិតកម្មរៀមយើងមកក្រោយគេយើងមានមហិច្ឆតាធំយើងបានគៀងគរនៅធនធានមនុស្សក្នុងសិល្បៈយើងមានវត្តមានរបស់កម្ពុជាតារាចម្រៀងមានសុខសោភាក៏ដូចជាតារាល្បីៗនិងពោពេញដោយសមត្ថភាពជាច្រើនរូបទៀតប៉ុន្តែយើងមិនបានចាត់ទុកផលិតកម្មដទៃជាដៃគូប្រកួតប្រជែងរបស់យើងនោះឡើយ យើងមានតែចង់សហការគ្នាដើម្បីអាចលើកស្ទួយវិស័យសិល្បៈវប្បធម៌ខ្មែរឲ្យដើរទៅមុខបានយើងបើកបេះដូងទទួលយកគ្រប់ការសហការគ្នានិងជួយជ្រោមជ្រែងផលិតករខ្មែរយើងដែលគាត់ខ្វះធនធានគឺអាចចូលរួមជាមួយយើងដើម្បីផលិតនៅភាពយន្តក៏ដូចជាច្រៀងប្រកបដោយគុណភាពខ្ពស់ដូច្នេះក៏ដែររបស់យើងគឺចង់ ឃើញលទ្ធផលឈ្នះឈ្នះទាំងអស់គ្នាយើងមិនចង់ឃើញខាងណាឈ្នះខាងណាចាញ់នោះទេប៉ុន្តែយើងចង់ឲ្យខ្មែររីចម្រើននិងរលបីរន្ទឺលើឆាកអន្តរជាតិផលិតកម្មរៀមគឺជាផលិតកម្មថ្មីមួយតែមិនផ្ដោតទៅលើបរិមាណនៅក្នុងការផលិតនោះឡើយគឺផ្ដោតទៅលើគុណភាពជាចម្បងនៅក្នុងការដំណើរការផលិតកម្មដ៏ធំបែបនេះពិតណាស់ថាត្រូវដើមទុនធំប៉ុន្តែអ្វីដែលម្ចាស់ផលិតកម្មចង់បានគឺមិនមែនផលប្រយោជន៍បុគ្គលនោះទេម្ចាស់ផលិត
ាប់ចង់សំដាយចឹងអីដែរប៉ុន្តែយើងអត់មានសមត្ថភាពទៅថតទៅអីអញ្ចឹងណាអញ្ចឹងខ្ញុំក៏បង្កើតវត្តកម្មខ្លួនឯងទៅតែបង្កើតដោយក្តីស្រឡាញ់ហើយចង់លើកស្ទួយជាក់ស្ដែងយើងបង្កើតវត្តកម្មរៀមនេះគឺមិនទាន់បានប្រាក់ចំណេញទេតែដែលយើងដាក់ទុនច្រើនមែនទែនតែបើថាខ្ញុំស្រឡាញ់វិញចាយមិនក៏ខ្ញុំចាយដែរឲ្យតែខ្ញុំបានធ្វើអ្វីដែលខ្ញុំស្រឡាញ់ចាជាក់ស្ដែងវត្តកម្មរៀមគឺផ្ដោតលើសិល្បៈបុរាណខ្លាំងអញ្ចឹងជាក់ស្ដែងបទត្រឡប់របស់យើងនេះយើងជាបទសម័យថ្មីប៉ុន្តែយើងថត MV ជាសម័យចាក់ទៅមុខហើយក៏មាន version ថ្មីដែរដែលមានភ្លេងបុរាណចូលរួមជាមួយអញ្ចឹងចាយើងតែងតែមានជាការបូកបញ្ចូលគ្នាសិល្បៈសម័យនិងបុរាណចាបុរាណក៏យើងមិនចោលសម័យចាក៏យើងមិនចោលគឺយើងអភិវឌ្ឍទៅជាមួយគ្នាសម័យបុរាណគឺយើងដើរទន្ទឹមគ្នាតែម្ដងចាអរគុណ